បើសិនជាគិតថាឲ្យចង់កែងហេងចំណុចដែលខ្ញុំគិតថា recommend ឲ្យកែគឺទី1គឺថ្ងាស បាទ ថ្ងាសច្រមុះហើយនឹងចិញ្ចើមថ្ងាសទាំងរបស់ចិញ្ចើមនឹងគឺចំណុចដែលចាំបាច់ព្រោះដោយសារអីចិញ្ចើមវាពាក់ព័ន្ធនឹងភាពរីកចម្រើនវាពាក់ព័ន្ធនឹងធាតុឈើអាចាដល់ពេលយើងឈើឈើវាដោះហើយវាដោះដល់ពេលកាត់វាទៅមកកណាត់វាដាច់ហើយ ដាច់ ចាអញ្ចឹងដល់ពេលចិញ្ចើមយើងកាត់មកកណាត់គឺដាច់ មាន ហើយ អីល្អគឺអត់ទេ ចាអញ្ចឹងបើថាបើសិនជាថ្ងាសថ្ងាសវាពាក់ព័ន្ធនឹងអការចងចាំកំណត់ឆ្លាតវៃនិងឱកាសការងារអញ្ចឹងបើសិនជាឧទាហរណ៍ថាថ្ងាសបើគាត់មិនល្អថ្ងាសគាត់ផតអាហ្នឹងគឺងោហេងអត់ល្អទេ បាទ ចាការចងចាំមិនល្អកំណត់ច្នៃប្រឌិតក៏មិនសូវមិនប្រកែអាហ្នឹងអញ្ចឹងអញ្ចឹងបើគេថាគេគាត់ទៅមើលកូនក្មេងកើតមកកើតងាមកគេគាត់ទៅឃើញមើលមកអើកូននឹងឆ្លាតឬមិនឆ្លាតគេដឹងហើយ បាទ ហើយដល់ពេលបើសិនដែលយើងជ្រើសរើសបុគ្គលិកយើងក៏ទៅមើលបុគ្គលិកនឹងយើងមកអ្នកនឹងឆ្លាតប្រកែមិនប្រកែក៏